បងធំសិនបងធំធ្វើការងារជោគជ័យចាស់តែគេអង្គបងធំទីទីគាត់ចិត្ត អញកុំនិយាយចាត់ពេកអញចេះដល់បញ្ហាវាទីតាំងវាណាអូយអាប្រកាច់ណាដាក់មេតូនតាមផ្លូវអាអាងៀបណាដាក់មេតូនតាមផ្លូវអាអឺអាឃើញមួអាក្តៅឲ្យរស់ទេអាទីតាំងវាណាណា បងធំនោះជិះដល់ហើយ មកទៅលឿនតិចទីតាំងវាណាណា ទីតាំងជិះដល់បងធំកន្លែងអស្វាយស្ងធំអីនេះកណាទីម៉ូតូជីគេគឺតម្លាក់ការងារមកដើរខ្មាស់គេណា ទិញអស់ឯងអើយអញចេះជិះមេតូរូ ទុំមានបាក់បងធំតែធ្លាក់អូទៅបុកដើមដូងទៅពីរបីដងទៅចេះជីហើយ អាទាំងមូលហេតុអញទិញអត់វាមានរឿងអីយ៉ាងភាសាអីវាស្រួលពលានអញចាប់រឿងអីនោះយើងរត់ទៅវាស្រួលផុតមេតូវាទូទៅប៉លិសចាប់ទៅវាខាត់ទឹកលុយយើង បងធំខ្ញុំមានថារយជើងហត់ជើងណាក់កន្លែងសិនចាំយើងមានកម្លាំងចាំយើងតណាទៅមុខទៀតបងធំខ្ញុំមានថាខ្ញុំទៅមុខលេងរួយហើយខ្ញុំមានថារយជើងខ្លាំងធំឯងអ៊ីនបុកតាក់ស៊ីខ្ញុំមក អេមពកទៅស៊ីអុយអញមានលុយ100ផងអា បងធំខ្ញុំទៅដំណើរមុខលេងបានហើយ ឥឡូវអញត្រូវធ្វើម៉េច ឥឡូវមានធីម្យ៉ាងឯងបងធំត្រូវអ៊ីវខ្ញុំ អូអាវេទនាណាអញធ្វើបងធំអញម្ដងតា ចាហាងអើចាហាង អូបងអូយខ្ញុំចាំបាយយូរនេះហើយបាយពីរនាក់ទៅមកដល់ហ៎ អាប្រកាច់ហើយពេលណាចូលអាឡាប់អញចូលដៃចង់ឡាប់មើលណាអូអា ច្រឡំនេះ ខ្ញុំបើកឡានមាញ់វាស្ទះផ្លូវពេក ខ្ញុំជួលបាយពីរនាក់មកហ្នឹងដើម្បីស៊ើបអង្កេតចាក់ចោល អាចោលវានៅណា អាចោលរត់បាត់ហើយបង ជួយឲ្យហៅអញមកត្រូវហើយវារត់បាត់ហើយនោះ ខ្ញុំហៅបងឯងមកដើម្បីវាស់វែងដានជើងវា ចុតដានជើងវានៅអត់ ដានជើងវានៅបងនៅលើ ចុះឥឡូវឲ្យនឹងអញឡើងលើវាបានលួចអីគេ វាបានលួចមាត់ស្ងោរបស់ខ្ញុំបង ខ្លាញ់មឿននេះនៅក្តៅក្តៅទេចោលនេះរត់មិនបាននៅឆ្ងាយទេនៅជិតនេះអី អាហ្នឹងមិនមែនខ្លាញ់មាន់ទេអាហ្នឹងទៅនំឆ្កែតើនេះគឺជាផលិតផលថ្នាំដុសធ្មេញរបស់ខ្ញុំបាទនុកនុកបាទផលិតមកពីថៃសម្រាប់ជាបានចាញ់ហើមចាញ់ឈាមរៈស៊ីធ្មេញស្រាវជើងធ្មេញបំបត្តិក្លិនមាត់ស្អុយ24ម៉ោងការពារធ្មេញពុកធ្វើឲ្យធ្មេញសមួយទី7ដុល្លារ។